នេះវីដេអូខ្ញុំបង្ហាញជូនអំពីការត្រេកការគេងរបស់យើងបាទក្នុងមួយថ្ងៃយើងគេងបានប៉ុន្មានម៉ោងគេងគ្រប់ឬក៏អត់នៅពេលដែលយើងពាក់នាឡិកាដៃនេះវានឹង show តែបើសិនជាអត់ពាក់ទេគឺវាអត់ show ទេព្រោះអត់មាន sensor ដើម្បី track បាទការគេងរបស់យើងទេអញ្ចឹងនេះគឺបាទ sleep mode បាទឬក៏ការគេងអញ្ចឹងនៅពេលដែលយើងគេងបាទវាបង្ហាញនៅលើនឹងគេងបានប្រហែលម៉ោងណាស្មើប្រហែលនាទីបាទអញ្ចឹងវាបង្ហាញឲ្យទាំងអស់ហើយគេងគ្រប់ឬក៏អត់បាទនេះគេងស្កប់ណាបាទបន្តមកទៀតគេងអត់ស្កប់បាទទី3គឺបើគេងណាគេងបែបសង្ងំណាបាទគេងមិនលក់តែព្យាយាមសង្ងំបែបភ្នែកអាហ្នឹងវាប្រាប់ថាចំណាយពេលប្រហែលម៉ោងហើយគេងភ្ញាក់ហ្នឹងប្រហែលដងអញ្ចឹងវាប្រាប់ទាំងអស់ទិន្នន័យណាយើងគេងសរុបទាំងអស់ប្រហែលម៉ោងបាទគឺវាដាក់នៅលើហ្នឹងបាទគេងស្កប់ប្រហែលម៉ោងមិនស្កប់ប្រហែលម៉ោងបាទហើយនឹងមានការគេងភ្ញាក់ក៏ដូចជាការគេងបែបសង្ងំអញ្ចឹងគឺវាបង្ហាញទាំងអស់អញ្ចឹងគឺលម្អិតហើយមិនត្រឹមតែប៉ុណ្្នឹងទេវាអាច record ណាបាទបានជាប្រចាំថ្ងៃបាទនៅក្នុងនោះគឺមួយសប្តាហ៍វា record បាទបានពេញមួយសប្តាហ៍ណាវា record បានពេញមួយសប្តាហ៍ទៅមួយទិន្នន័យរបស់យើងបើនៅលើទូរស័ព្ទដៃគឺវាអាច record បានច្រើនជាងនឹងបន្ថែមទៀតអញ្ចឹងនាឡិកាដៃនេះគឺបាទអាចតាមដានការគេងរបស់យើងបានល្អបាទនេះគឺ mode MST បាទ15អូខេអរគុណច្រើនបាទជួបគ្នានៅវីដេអូក្រោយ